រជ្ជរសួរប្រមាណ33យើងរឿងរ៉ាវព័ត៌មានតកតងតនឹង MV ដំបងបតមនុស្សដែលអូនស្រឡាញ់ជាងគេគឺបងដែលចាយដណ្ណាច្រៀងនិងសម្ដែងជាមួយនឹងលោកសេងមុង្គលឥឡូវនេះគឺចេញទៅផ្សព្វផ្សាយហើយពិតជាអែមហួ ពេញចិត្តត្រង់នេះខាងពេកแฟน្វ្វែរនាំគ្នាចូលទៅខមមិនប្រោនព្រៀតជាច្រើនថាចាប្រឹមសិបយើងនេះគឺជា MV ដំបូងរបស់ចែត្រីដាណាជាមួយនឹងលោកសេងមង្គលឥឡូវនេះគឺយើងចូលទៅលំអិតនៅព័ត៌មាននេះទាំងអស្ខ្នាជាជូនទៅកាន់បងប្អូនតែម្ដងកាលពីថ្ងៃទី9ខែកកដាឆ្នាំ2022ទើបតែក្រុមផុតទៅប្រហែលថ្ងៃនេះលោកស្រីត្រីដាណាបានរៀបចំកម្មវិធីមហប្រតិការដ៏កក្រាកមួយគឺពិធីសម្ពោធវត្តផតថ្មីរបស់ខ្លួនព្រមទាំងមានការចូលរួមពី អ្នកតារាល្បីៗជាច្រើនដួងផងដែរតារាទាំងនោះមានដូចជាពិធីការិនីដល់ឆ្នើមអ្នកនាងកុងសុជាតិតារា TikTok សុកលីនតារា TikTok មាក់លាក់មាក់តៃតារាចម្រៀងស្រីពេជ្រសោភิศនីកូកញ្ញារ៉ាប៊ីសុកពិសីនីជើមតារាសម្ដែងស្រីអ្នកនាងសេងសុខឃឹម ពិធីការនីបានស្រីពេជ្រនឹងស្វាមីពិធីកប្រុសដល់លោកប្រីជាវិបុលព្រមទាំងនៅមានបុគ្គលនិងតារាមួយចំនួនទៀតដែលมันអាចរៀបរាប់អនឡាញដោយមានការរៀបចំតុបតែងខ្លួនស្អាតស្អាតខាងណេះកាន់តែភ្ញាក់ផ្អើលថែមទៀតនោះតារាសម្ដែងនិងពិធីករស្រស់សង្ហាសេមង្គលបានក្លាយជា BA អបតភ័ព្ភថ្មីរបស់ចៃដនាថែមទៀតផងហើយក៏បានធ្វើឲ្យក្រុមគ្នាពេញចិត្តយ៉ាងខ្លាំងចំណែកនៅព្រឹកមិញនេះនារថ្ងៃទី13ខែកក្កដាឆ្នាំ2022 លោកស្រីត្រីដាណាបានបញ្ចេញ MV ដំបូងដែលថតជាមួយនឹងតារាសម្ដែងសេងមង្គលជាផ្លើកាហើយដែលបទនេះមានចំណងជើងថាមនុស្សដែលអូនស្រឡាញ់ជាងគេគឺបងច្រៀងដោយចៃដាណាសំនៀងដើមច្រៀងដោយលោកកូម៉ាមួយបទនេះទាំងការសម្ដែងនិងទឹកដងសំនៀងពិតជាពិរោះរំដំនិងល្អមើលខ្លាំងណាស់តាំងពីដើមដល់ចប់ហើយធ្វើឲ្យហ្វេនៗភ្ញាក់ផ្អើលនិងពេញចិត្តយ៉ាងខ្លាំងដល់ឋានៈអ្នកខ្លះហ៊ាននិយាយត្រង់ត្រង់ថា MV ក៏ល្អមើល ប័ណ្ណចម្រៀងក៏ព្រោះស្ដាប់ ពុតជារំភើបមែនតើបាត់ចម្រៀងនឹងកាយវិការពុតជាសោមគ្នាមែនចាដានាតែងខ្លួនចឹងទៅដោយក្រុមមម្ដងទៀតអ្នកខ្លះទៀតក៏និយាយថាសម្ដែងដោយតារាអាជីពចឹងចែមើលយូយូទៅបងដានាសោមគ្នាអើហើយបាត់នឹងកាយវិការសោមទៀតអូយ langloy ចានឹងនៅមាន piece ពេចជាចាររដែលសរសើអំពីការសម្ដែងនិងការចិរៀងនឹងបាត់ចម្រៀងមួយបាត់នេះយ៉ាងចរើនថែមទៀតផងណាប្រិមសិស្សបងប្អូននេះគឺជាសកម្មភាពខ្លះៗនៃ MV គាត់ចំរៀងដែលចាយដំណើរបានជ្រៀងនឹងសម្ដែងដល់ផ្តជាមួយនឹងលោកសេងមង្គលផងដែរព្រមសົບឲ្យយើងចា៎ពិតជាចា៎ពិតជាដូចអាជីពមែនតងថ្ងៃចា៎ មកទៅបែបធម្មជាតិធម្មជាតិណាបងប្អូនយើងចាអរគុណណាប្រិមសិបបងយើងនេះគឺជាព័ត៌មានអាប់ដេតខ្លីៗបន្ថែមតកតងទៅនឹងរឿងរ៉ាវនៃ MV បត់ចម្រៀងមនុស្សដែលអូនឆ្លឡាញជាងគេរបស់ច័ន្ទដាណាដែលសម្ដែងរួមជាមួយនឹងលោកសេងមង្គលផងដែរណាប្រិមសិបបងយើងចាអរគុណណាបងប្អូនកុំភ្លេច Like Page ដាក់ Share ហើយអ្នកដែលគាត់តាមដានច័ន្ទដាណាកុំភ្លេចជួយ Share ព័ត៌មាននេះទាំងអស់គ្នាផងហើយបងប្អូនដែលគាត់ទស្សនាតាម YouTube កុំភ្លេច Subscribe Channel YouTube Admin Mini News ដើម្បីទទួលបានព័ត៌មានថ្មីថ្មី ជាបន្តផងដែរសូមអរគុណ